បន្ទះសង្ស័យថាជារបស់នាវាមួយទឹកឥណ្ឌូនេស៊ីត្រូវបានរកឃើញខណៈនាវឹកទាំង53ទំនងមិនអាចនៅមានជីវិតទេអុកស៊ីហ្សែនសម្រាប់ផ្គត់ផ្គង់ឲ្យនាវឹកចំនួន53រូបដែលកំពុងស្ថិតនៅក្នុងនាវាមួយទឹកដែលបានបាត់ខ្លួននៅបាលីត្រូវបានគេប៉ាន់ស្មានថានឹងអស់ត្រឹមថ្ងៃសៅរ៍ទី24មេសាខណៈដែលគេទើបរកឃើញដានថ្មីចុងក្រោយបន្ថែមពីលើការលិចប្រេងនាវាមួយទឹកស្របពេលដែលនាវាចម្បាំងអូស្ត្រាលីនិងកងទ័ពអាកាសអាមេរិកជំនាញរុករកនាវាទើបតែមកដល់ដែនទឹកឥណ្ឌូនេស៊ីតាម BBC កាលពីថ្ងៃពុធទី21មេសានាវាមួយទឹកឥណ្ឌូនេស៊ីដែលមានឈ្មោះថាណង្កាឡា402បានបាត់បន្ទាប់ពីមុជក្រោមបាតសមុទ្រនៃកោះទេសចរមួយនាវាមុជទឹកដែលមាននាវិកសរុប53នាក់បានបាត់ខ្លួនចេញពីរ៉ាដាត្រង់ចំណុចភាគខាងជើងនៃកោះទេសចរបាលីនោះបាត់នៅចម្ងាយប្រមាណ100គីឡូម៉ែត្រពីឆ្នេរនៃកោះបាលីតែម្ដងនាវាមុជទឹកដែលបាត់នោះគឺបាត់ពេលកំពុងធ្វើសម្ពយុទ្ធអ្នកជំនាញបានដឹងថាការបាត់នាវានោះក្រោយពេលសម្ពយុទ្ធចប់ដែលនាវាដតីបានមកដល់មូលដ្ឋានរបស់ខ្លួនតែនាវានោះបែរជាមិនអាចត្រឡប់មកវិញឬសំបីតែតាក់ទងមកកាន់មូលដ្ឋានវិញនាវាមុជទឹកណង្កាឡា402គឺផលិតនៅប្រទេសអាល្លឺម៉ង់មានការបារម្ភថានាវានោះបាត់នៅក្នុងជម្រៅដល់សែនជ្រៅខណៈប្រមុខនាវិកឥណ្ឌូនេស៊ីបានឲ្យដឹងថានាវានោះនឹងអស់សុខអុកស៊ីហ្សែននៅក្នុងរយៈពេលត្រឹម4ថ្ងៃភ្លាមៗនៃព្រឹត្តិការណ៍នោះគឺឥណ្ឌូនេស៊ីបានដាក់ពង្រាយនាវាចម្បាំង6គ្រឿងជាមួយនឹងឧទ្ធម្ភាគចក្រ1គ្រឿងរួមនឹងក្រុមរុករកដល់ទៅ400នាក់លុះដល់ថ្ងៃសុក្រទី23មេសានាវាឥណ្ឌូនេស៊ីតាមរុករកនាវាមួយទឹកចំនួន24គ្រឿងនិងយន្តហោះល្បាត1គ្រឿងបន្ថែមទៀតដោយផ្ដោតការរុករកខ្លាំងនៅតំបន់ដែលប្រេងអណ្ដែតឡើងប្រទេសនៅក្នុងតំបន់មានដូចជាសិង្ហបុរីនិងម៉ាឡេស៊ីបានបញ្ជូននាវាជួយសង្គ្រោះរបស់ខ្លួនទៅចូលរួមខណៈដែលប្រទេសជាច្រើនទៀតដូចជាឥណ្ឌូនេស៊ីអូស្ត្រាលីបារាំងនិងអាល្លឺម៉ង់ក៏បានឆ្លើយតបតាមការស្នើសុំជំនួយនោះជាមួយនឹងសហរដ្ឋអាមេរិកតែទើបតែនាវាអូស្ត្រាលីឥណ្ឌានិងកងទ័ពអាកាសអាមេរិកប៉ុណ្ណោះដែលមកនៅថ្ងៃសៅរ៍ទី24មេសាគឺឧត្តមនាវាឯកម្នាក់ឈ្មោះថា Julius Wichojono បានថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មានអន្តរជាតិនានាថាបច្ចុប្បន្នកងនាវាចរជាតិនិងអន្តរជាតិកំពុងបន្តដំណើរស្វែងរកហើយបានដឹងពីតំបន់ដែលនាវាបាត់នោះមានសភាពជ្រៅខ្លាំងការដឹងនេះដោយសារតែការលិចធ្លាយប្រេងមួយត្រូវបានរកឃើញនៅជិតកន្លែងដែលនាវាមួយទឹកនោះបាត់ខ្លួនឬក៏អាចជាសញ្ញាសូមសង្គ្រោះបន្ទាន់ពីនាវិកថាបានកងទ័ពជើងទឹកឥណ្ឌូនេស៊ីបានធ្វើបច្ចុប្បន្នភាពថាឥឡូវនេះឥណ្ឌូនេស៊ីបានរកឃើញវត្ថុមួយចំនួនចេញពីនាវាមួយទឹកដែលបាត់ដែលបង្ហាញថានាវាដែលមានសមាជិក53នាក់គឺពិតជាលិចក្រោមសមុទ្រមែនប្រធានកងនាវាចរលោកយូដូម៉ាហ្គូណូបានមានប្រសាសន៍ថាក្រុមអ្នកជួយសង្គ្រោះរកឃើញរបស់របរជាច្រើនមួយចំនួនដែលជាផ្នែកខ្លះនៃបំពង់ខ្យល់គម្របចាក់ប្រេងនៅលើនាវានិងបាំងពីមុខនាវាមួយទឹកលោកម៉ាកូណូបានមានប្រសាសន៍ថាជាមួយនឹងភស្តុតាងពិតប្រាកដនេះយើងបានរកឃើញគឺនាវានេះពិតជាលិចមែនលោកបានសម្ដែងការក្តុកក្តួលជាខ្លាំងហើយប្រកាសថានាវាមួយទឹកនោះត្រូវបានលិចជាផ្លូវការហើយដោយគ្មានក្តីសង្ឃឹមនៅក្នុងការស្វែងរកនាវិកឲ្យរស់រានមានជីវិតឡើយនាវា KOI ណង្កាឡា402គឺជានាវាមួយទឹកក្នុងចំណោមនាវាមួយទឹក5គ្រឿងរបស់ឥណ្ឌូនេស៊ីដែលប្រតិបត្តិការនៅដែនសមុទ្រជិតកោះបាលីនាវានេះត្រូវបានផលិតនៅចុងទសវត្សរ៍ឆ្នាំ1970ហើយបានជួសជុលឡើងវិញម្ដងនៅឆ្នាំ2012នាប្រទេសកូរ៉េខាងត្បូងតបតាមការសុំជំនួយពីរដ្ឋាភិបាលឥណ្ឌូនេស៊ីសហរដ្ឋអាមេរិកបានបញ្ជូនទ័ពអាកាសរបស់ខ្លួនមកជួយស្វែងរកនាវាមួយទឹកនោះបើតាមការបញ្ជាក់របស់អ្នកណែនាំពីក្រសួងការពារជាតិអាមេរិកលោក John Kerber គឺក្រសួងការពារជាតិអាមេរិកសោកស្ដាយជាខ្លាំងពេលដែលលើដំណឹងនៃការបាត់នាវានោះហើយអារម្មណ៍របស់សហរដ្ឋអាមេរិកគឺនៅជាមួយនឹងនាវិកឥណ្ឌូនេស៊ីនិងក្រុមគ្រួសាររបស់ពួកគេហើយសហរដ្ឋអាមេរិកសម្រេចបញ្ជូនឧបករណ៍ស្វែងរកពីលើអាកាសទៅជួយស្វែងរកនាវាដែលបាត់នោះបន្ទាប់ពីម៉ាឡេនិងសិង្ហបុរីឥណ្ឌាគឺជាប្រទេសទី3ដែលបានបញ្ជូននាវាមករុករកនាវាមួយទឹកនោះនាវាសង្គ្រោះរបស់ឥណ្ឌាគឺអាចកំណត់ទីតាំងបានរហូតដល់ជម្រៅ 1,000 ម៉ែត្រដោយប្រើឧបករណ៍ស្ទង់ទំនើបនិងយានប្រតិបត្តិការ2ចម្ងាយអ្នកនាំពាក្យយោធារបស់ឥណ្ឌូនេស៊ីម្នាក់គឺលោកឧត្តមសេនីយ៍អាក់ម៉ារីយ៉ាលើកឡើងថាអាជ្ញាធរនឹងខិតខំប្រឹងប្រែងអស់ពីលទ្ធភាពនៅថ្ងៃសុក្ររហូតដល់ថ្ងៃសៅរ៍វេលាម៉ោង3រសៀលព្រោះអុកស៊ីហ្សែនរបស់នាវាមួយទឹកនោះគឺអស់នៅម៉ោង3រសៀលនោះគណៈដែលសមាជិកគ្រួសារមកដល់ពេលនេះនៅតែរក្សាក្តីសង្ឃឹមចំពោះការខិតខំស្វែងរករបស់រដ្ឋនិងសង្គ្រោះជីវិតសមាជិកគ្រួសាររបស់ពួកគេស្ត្រីម្នាក់ឈ្មោះថារ៉ៃវ៉ាដានីបានប្រាប់សារព័ត៌មាន ASP ថាលោកស្រីគឺជាបងស្រីរបស់នាវិកម្នាក់ឈ្មោះថាវីស្នូស៊ូប៊ីយ៉ាន់តូរ៉ូដែលមានអាយុ49ឆ្នាំលោកស្រីមានប្រសាសន៍ថាគ្រួសារលោកស្រីស្ថិតនៅក្នុងស្ថានភាពដ៏ល្អហើយបន្តអធិដ្ឋានហើយមានសតិធិនិយមថានាវិកនោះអាចត្រូវបានជួយសង្គ្រោះហើយនាវិកទាំងអស់នឹងរស់រានមានជីវិតនៅថ្ងៃសៅរ៍ទី24មេសាគេបានឃើញយន្តហោះរបស់សហរដ្ឋអាមេរិកមួយគ្រឿងដែលមកជួយសង្គ្រោះនាវាមួយទឹកដែលបាត់នោះនៅព្រឹកព្រលឹមទន្ទឹមនឹងនាវាអូស្ត្រាលី2គ្រឿងបានមកដល់ដែរលោក Mark Hammond មន្ត្រីចំខ្ពស់នាវិកអូស្ត្រាលីបញ្ជាក់ថានាវាអូស្ត្រាលីទាំង2គ្រឿងនឹងជួយពង្រីកតំបន់ស្វែងរកនិងបង្រួមរយៈពេលនៃការស្វែងរកសហរដ្ឋអាមេរិកវិញគឺបើកយន្តហោះ P8
Poseidon អ្នកស្រាវជ្រាវនៃវិទ្យាស្ថានការពារនិងយុទ្ធសាស្ត្រសហរដ្ឋអាមេរិកយល់ឃើញថាលទ្ធភាពរុករកនៅពេលនេះមានតិចតួចដោយសារនាវាមុជទឹកនោះលិចនៅក្នុងជម្រៅអតិបរមាពេកជំវិញឧបតិវៈហេតុនេះប្រធានាធិបតីឥណ្ឌូនេស៊ីលោកចូកូវីដូដូបានលុបចោលដំណើរចុះទៅមើលការសង្គ្រោះផ្ទាល់នាផែបែនយូវ៉ាងជីដោយមកចូលរួមនៅក្នុងកិច្ចប្រជុំកម្ពុជាក្រៅផ្លូវការរបស់អាស៊ានស្តីពីបញ្ហាភូមិដែលប្រទេសរបស់លោកត្រូវធ្វើជាម្ចាស់ផ្ទះប្រធានាធិបតីរូបនោះបានប្រាប់ប្រជាពលរដ្ឋឥណ្ឌូនេស៊ីថាការអធិដ្ឋានសម្រាប់ការវិលត្រឡប់មកវិញគឺត្រូវធ្វើឡើងនៅក្នុងពេលដែលខាងអាជ្ញាធរក៏កំពុងបញ្ចេញសកម្មភាពខិតខំប្រឹងប្រែងស្វែងរកនាវាមួយទឹកនោះដែរលោកបញ្ជាក់ថាអន្តរជាតិចម្បងគឺយើងត្រូវតែធានាសុវត្ថិភាពដល់នាវិកទាំង53រូបចំពោះក្រុមគ្រួសារនាវិកវិញគឺលោកសម្ដែងការយល់ពីអារម្មណ៍របស់ពួកគេហើយអាជ្ញាធរកំពុងព្យាយាមអស់ពីសមត្ថភាពដើម្បីជួយសង្គ្រោះសមាជិកនាវិកទាំងអស់នោះប្រធានកងនាវាចរម៉ាកូណូបានបញ្ជាក់ថាការទើបរកបាននៅវត្ថុមួយចំនួនដែលលេចឡើងលើផ្ទៃសមុទ្រគឺជាវត្ថុដែលរកឃើញនៅក្នុងជម្រៅលិច100ម៉ែត្រប៉ុណ្ណោះហើយក្រុមមន្ត្រីបានសង្កេតថាជានាវាមួយទឹកនោះតែម្ដងក្នុងជម្រៅបែបនេះអ្នកជំនាញយល់ឃើញថានាវានោះអាចលិចដល់ជម្រៅ600ទៅ700ម៉ែត្រទេដែលគណនាតាមសម្ពាធទឹកក៏ដូចជាសម្បករបស់នាវាចំពោះមូលហេតុនៃការបាត់ខ្លួននាវានោះគឺមិនទាន់អាចដឹងច្បាស់នៅឡើយទេតែគេអាចប៉ាន់ស្មានថាមកពីចរន្តអគ្គិសនីអាចបណ្ដាលឲ្យនាវាមួយទឹកនោះមិនអាចដំណើរការបានតួយ៉ាងនៅក្នុងឆ្នាំ2000នាវាមួយទឹកនុយក្លេអ៊ែររបស់រុស្ស៊ីមួយឈ្មោះថា Kursk បានឆ្លងចរន្តអគ្គិសនីហើយលិចចូលសមុទ្របារែនដែលនាវានោះមាននាវិកចំនួន118នាក់ហើយនាវិក23នាក់ត្រូវបានរកឃើញថាស្លាប់ដោយពួកគេបានរត់ចូលបន្ទប់ផ្នែកខាងក្រោយនៃនាវាមួយទឹកតែការស្លាប់នោះគឺស្លាប់ដោយសារតែថប់ដង្ហើមនៅខែវិច្ឆិកាឆ្នាំ2017នាវាមួយទឹកអាសង់ទីនបានបាត់ខ្លួនជាមួយនឹងសមាជិកនាវិក44នាក់នៅសមុទ្រអាត្លង់ទិកភាគខាងត្បូងទើបមួយឆ្នាំក្រោយមកបំណែកនៃនាវារកឃើញនៅក្នុងជម្រៅ800ម៉ែត្រនៅឆ្នាំ2005នាវាមួយទឹកតូចមួយរបស់រុស្ស៊ីមាននាវិក7នាក់ត្រូវបានគេជួយសង្គ្រោះក្រោយបាត់ខ្លួនរយៈពេល3ថ្ងៃហើយសល់អុកស៊ីហ្សែនតែ6ម៉ោងប៉ុណ្ណោះឥណ្ឌូនេស៊ីគឺជាប្រទេសប្រជុំកោះធំជាងគេបំផុតនៅលើពិភពលោកយើងនេះប្រទេសនេះមានកោះជាង17,000កោះឯណោះហើយមានឧបទ្វីបច្រើនណាស់កាលឡើងក្នុងរយៈពេលចុងក្រោយនេះដែលភាគច្រើនពាក់ព័ន្ធនឹងនាវាចិនផងដែរគឺឧបទ្វីបដែលច្រើនកាលឡើងនៅកោះណាទូណាដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info